ីមិត្តរ៉េថ្ងៃនេះមានអ្នកឆ្នះរង្វាន់ម៉ូតូស៊ូម៉ៃមួយគ្រឿងទៀតហើយទីឈាមពីណៃអត់ស្អីមានឈ្មោះអ្វីដែរចាខ្ញុំមានឈ្មោះឌីសាវិនចានៅទីនេះគេហៅភូមិឯឃុំឯដែរបងភូមិលោ6ឃុំកំពង់លាវក្រុងព្រៃវែងខេត្តព្រៃវែងកោះមកឃើញរូបឯគេដែរបងឃើញរូបម៉ូតូស៊ូម៉ៃអិចមកឡនចាសบายចិត្តខ្លាំងទេសบายអបអរសាទររីឯអ្នកលោកទទួលបានកាដូលើកទី50កេពី Champion Eye គឺបងស្រីឌីយឿនឌីជាពៅកំពុងឆេមពៀនអាយខ្លាំងហើយជួយទៀត